អង្គភាពព័ត៌មាន Fresh News សូមធ្វើការបដិសេធយ៉ាងដាច់អហង្ការចំពោះជនទុច្ចរិតមួយក្រុមដែលបានប្រើប្រាស់ឈ្មោះអង្គភាពព័ត៌មាន Fresh News ទៅប្រព្រឹត្តបទល្មើសធ្វើឲ្យប៉ះពាល់ដល់កិត្តិយសអង្គភាពព័ត៌មានយើងខ្ញុំយ៉ាងធ្ងន់ធ្ងរបំផុតហើយក៏សូមអំពាវនាវដល់អាជ្ញាធរមានសមត្ថកិច្ចធ្វើការស្រាវជ្រាវនិងវេចមុខរកជនទុច្ចរិតទាំងអស់នោះដើម្បីយកទៅប្តឹងទាមទារតាមច្បាប់ឲ្យបានតឹងរឹងបំផុតសូមបញ្ជាក់ថាកាលពីវេលាម៉ោង 00:30 នាទីឈានចូលថ្ងៃទី30ខែធ្នូឆ្នាំ2019នៅចំណុចមុខការ៉ាស់ឡានស្ថិតនៅក្នុងភូមិត្រពាំងថ្លឹង3សង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញមានករណីជនល្មើសមួយក្រុមបានបន្លំខ្លួនដោយអះអាងថាពួកគេជាភ្នាក់ងារព័ត៌មាន Fresh News ជាសមត្ថកិច្ចនគរបាលនិងមន្ត្រីអាវុធហត្ថបានព្រួតវាយទៅលើស្ត្រីម្នាក់ដែលកំពុងធ្វើដំណើរតាមដងផ្លូវយកលុយនិងទ្រព្យសម្បត្តិអស់មួយចំនួនរួចហើយនាំគ្នាគេចខ្លួនបាត់អស់អង្គភាពព័ត៌មាន Fresh News សូមធ្វើការថ្កោលទោសនិងបដិសេធយ៉ាងដាច់អហង្ការចំពោះសកម្មភាពល្មើសដែលប្រព្រឹត្តដោយក្រុមជនទុច្ចរិតខាងលើមិនពាក់ព័ន្ធជាមួយភ្នាក់ងារឬបុគ្គលិករបស់អង្គភាពព័ត៌មាន Fresh News យើងខ្ញុំឡើយបច្ចុប្បន្នដោយមានការជំរុញពីអង្គភាពយើងខ្ញុំស្ត្រីរងគ្រោះបានទៅដាក់ពាក្យបណ្ដឹងនៅកន្លែងសមត្ថកិច្ចរួចហើយដើម្បីស្រាវជ្រាវរងមុខជនល្មើសនាំយកមកប្តឹងទោសតាមច្បាប់របស់កម្ពុជាក្នុងនាមអង្គភាពព័ត៌មាន Fresh News ដែលប្រកាន់ខ្ជាប់នៅក្រមសីលធម៌វិជ្ជាជីវៈអ្នកសារព័ត៌មានតែងតែអប់រំណែនាំក្រើនរំលឹកដល់បុគ្គលិកនិងភ្នាក់ងារយកព័ត៌មានទាំងអស់ឲ្យប្រកាន់ខ្ជាប់នៅក្រមសីលធម៌វិជ្ជាជីវៈខ្ពស់ក្នុងនាមជាអ្នកសារព័ត៌មាន។